Đại cặp ខែនេះកាលពីប្រហែលខែមុនយកដើមមួយតូចខ្ពស់នេះពីដីនេះស្មានតែវាងាប់ហើយដើមនេះគេហៅដើមអីដើមនៅស្រុកខ្ញុំអីស្រុកកំពង់ចាមខេត្តកំពង់ចាមស្រុកត្បូងឃ្មុំកាលពីមុនណាគេហៅដើមនេះដើមកលឹងខឹងដល់ពេលឥឡូវមកកំពង់ធំគេហៅថាដើមតលឹងតឹងអាហ្នឹងតែឆ្នាំក្រោយអ្នកណាមកនេះបងឯងបុកអំបិលពីផ្ទះមកគឺអាហ្នឹងបានដើមលឹងខឹងហើយនេះទៀតនេះទៅបទាយកងរត់ក្រោះមេកងរត់ក្រោះឯកឧត្តមបងគាត់បានឲ្យដើមនេះពីរដើមគឺដើមក្រូចនិងក្រូចអីហ្នឹងអានេះមួយហើយដើមខាងក្រោយមួយអានេះនៅមុខផ្ទះនឹងតែទៀតបាននេះដើមខ្នោមានដើមខ្នោមានដើមបត្រាយ៉ាងទៅទៀតអត់ខ្វះផ្លែឈើញ៉ាំទេនៅមុខផ្ទះនេះឥឡូវមានដាំតែមកជូហើយអានេះមានដើមស្លាហើយនៅផ្ទះនេះអត់មានអ្នកចេះញ៉ាំស្លាទេមានតែនិយាយទួតមួយទេប៉ុន្តែអានេះមិនមែនដើមស្លាគេញ៉ាំទេយល់នេះណាបាទអញ្ចឹងឥឡូវយើងរៀបចំសួនមុខផ្ទះឲ្យស្អាតបន្តិចព្រោះអីសម័យកូវីដយើងកុំឲ្យតនេមានដើមផ្កាមានអីឲ្យស្អាតមុខផ្ទះកុំអាងមានកម្លាំងអីអូខេឥឡូវលេខស្អាតប៉ុន្តែនេះផ្ការរហូតមែនអត់ការរហូតchờ bị trúng cả trúng cả ហ្នឹងហើយអានឹងហៅផ្កាគេផ្កាស្អាតហ្នឹងណាហើយពីណាមកគួរសរសើរទេផ្កានេះផ្កាពុកម្លាយណាពណ៌ស្អាតពណ៌លឿងឥឡូវយើងដាំផ្កាกระด้างម្ដងផ្កាក្រដាស់អត់ផ្កាក្រដាស់នេះយ៉ាហើយអត់ផ្លែtrong mũiអត់មានអត់ហើយឡើងទៅទឹកតែនៅខាងមុខនេះអ្វីដែលត្រូវធ្វើនេះ15,000ហេហើយ15000 20000